កញ្ញាផែនខេកប្រាប់អ្នកលក់អនឡាញបើមិនចង់បរាជ័យគួរធ្វើតាមនេះជាតារាសម្ដែងតារាកំ pl ែងនិងជាអ្នកលក់ផលិតផលតាមអនឡាញដែលទទួលបានជោគជ័យក្នុងរយៈពេលខ្លីកញ្ញាផែនខេកបានសរសេរនៅពាក្យដ៏មានន័យប៉ុន្មានឃ្លាដាស់តឿនក៏ដូចជាក្រើនរំលឹករួមទាំងផ្ដល់ជាយោបល់ដល់អ្នកលក់អនឡាញគ្រប់រូបគួរតែធ្វើតាមយោបល់របស់នាងបើមិនចង់ជួបរឿងបរាជ័យដែលនាងពោលថាធ្វើអ្វីកុំឆាប់បោះបង់ងាយពេកទោះមិនបានលទ្ធផលដោយការខំប្រឹងតែយើងក៏បានដឹងពីភាពអត់ធ្មត់និងការលះបង់ដើម្បីបានសម្រេចបំណងរបស់ខ្លួនដែរបើមិនបានសម្រេចក៏ផ្លាស់ប្ដូរវិធីសាស្ត្រផ្សេងៗបន្ថែមទៀតបើយើងស្រឡាញ់ចង់ឃើញខ្លួនឯងទទួលបានជោគជ័យពិតយើងត្រូវមិនខ្លាចពាក្យថាហត់ដើម្បីខ្លួនឯងគូបញ្ជាក់ផងដែរថាក្នុងពេលនេះទោះបីជាជំងឺ COVID-19 កំពុងរីកដុះដាលយ៉ាងធ្ងន់ធ្ងរដែលធ្វើឲ្យប៉ះពាល់ដល់អ្នករកស៊ីទូទៅក្តីសម្រាប់នាងក៏ប៉ះពាល់ដូចគ្នាគ្រាន់តែថាដោយសារផលិតផលរបស់នាងមានគុណភាពល្អទើបនៅតែបន្តមានអតិថិជនកំងទិញមិនដាច់ដាច់ហើយនាងក៏បានបន្ថែមនឹងការលក់សម្ភារៈអំពាក់តាមអនឡាញថែមទៀតដើម្បីបង្កើនចំណូលរបស់នាងតាមទទួលព័ត៌មានថ្មីថ្មីបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលេខ9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពី Following ជំហានទី2ចុចលុបពី Siphas ជាការស្រេចអរគុណសម្រាប់ការគាំទ្រតាមទទួលបាននូវវីដេអូថ្មីថ្មីមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលុបពី Subscribe បន្ទាប់មកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You get all notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ